បាទ Hello សួស្តីអ្នកនរគ្នាវីដេអូនេះខ្ញុំនឹងមកចែករំលែកពីរបៀបនៃការ download កម្មវិធី Opera G 2025ដែលជា version update ក្នុងឆ្នាំ2025តាមពិតទៅវីដេអូមុនក៏ខ្ញុំធ្លាប់ចែករំលែកដែរក៏ប៉ុន្តែវីដេអូនេះគឺជា version update ថ្មីក្នុងឆ្នាំ2025អញ្ចឹងអ្នកនរគ្នាអាច download បាននៅខាងក្រោមវីដេអូនៅក្នុង link description ហើយនិង password សម្រាប់ extract file គឺ1234ដែលជា version មុនគឺបែបនេះអ្នកគ្នាហើយនឹងពេលដែលយើង update version ក្រោយគឺជា version បែបនេះបាទហើយនៅវីដេអូក្រោយខ្ញុំនឹងចែករំលែកអំពីការដាក់ skin ដាក់បដូរ skin បែបនេះអ្នកគ្នាជាធម្មតាគឺបែបនេះនៅពេលដែលយើងបដូរ skin រួចបាទវាទៅជាបែបនេះបាទឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅមើលវីដេអូពីរបៀប install កម្មវិធី Opera G ទាំងអស់គ្នាមុននឹងយើងដំឡើងកម្មវិធីយើងត្រូវបិទអ៊ីនធឺណិតជាមុនសិនបន្ទាប់មកយើងត្រូវបើកកម្មវិធីមួយដែលវាមាន logo អក្សរសិត A នេះអ្នកនរគ្នាអាចស្វែងរក download នៅក្នុង Play Store បានអញ្ចឹងខ្ញុំធ្វើការបើកកម្មវិធីនេះអញ្ចឹងជាធម្មតាពេលដែលយើង download ហើយវាចូលទៅក្នុង folder download យើងត្រូវទៅរក file ដែលយើងបាន download មុនហ្នឹងនេះគឺរកឃើញហើយខ្ញុំចុចវាម្ដងដើម្បីធ្វើការ extract ហើយនឹងចំពោះ password គឺ1234អ្នកនរគ្នាខ្ញុំក៏ដាក់នៅក្នុង description ដែរសរសេរនៅក្នុង descriptionខ្ញុំចូលទៅក្នុង folder ដែលខ្ញុំបាន extract នេះគឺជា file ដែលយើងបាន extract រួចគឺមានចំនួន2ដំបូងឡើយគឺយើងចុច install ORG 2025មុនសិនចាំយើងចុច install APK ខាងក្រោមបន្តទៀតនៅពេលដំឡើងរួចរាល់ខ្ញុំចុចដានសិនខ្ញុំអត់ទាន់បើកកម្មវិធីនឹងទេខ្ញុំចូលទៅ install កម្មវិធីមួយទៀតនៅពេលដែលយើងដំឡើងរួចរាល់ហើយទាំងពីរបែបនេះគឺយើងត្រូវបើកអ៊ីនធឺណិតទូរស័ព្ទដៃយើងវិញបន្ទាប់មកយើងបើកកម្មវិធី Lucky Patcher ចំពោះការអាប់ដេតនៅ version នេះគឺអត់ដូចការអាប់ដេតនៅ version មុនទេគឺវារៀងខុសគ្នាហើយនឹងសាមញ៉ាំជាងមុនបន្តិចដែរអញ្ចឹងអ្នកនរគ្នាមើលវីដេអូនេះដល់ចប់អ្នកនរគ្នានឹងអាចធ្វើបាននៅពេលដែលបើកប៊ូតុងនេះរួចយើងត្រូវចុចប៊ូតុងត្រឡប់ថយក្រោយវិញ
អ្នកនរគ្នាបើសិនជាវាលោតបែបនេះមកលោតឲ្យ update version កម្មវិធីនេះបែបនេះមកគឺយើងចុច no នៅកន្លែងនេះគឺសូមរងចាំរៀងយូរបន្តិចវីដេអូនេះក៏រៀងវែងបន្តិចដែរបាទគឺកន្លែងនេះគឺរួចរាល់ហើយខ្ញុំធ្វើការចុច open ដើម្បីបើកកម្មវិធីបាទកន្លែងនេះយើងឃើញថាកម្មវិធីរបស់យើងគឺ full ហើយយើងអាចបិទអ៊ីនធឺណិតវិញបានបិទអ៊ីនធឺណិតដើម្បីយើងអាប់ឡូតចង្វាក់ចូលបានហើយនឹងយើងបានអាប់ដេតរួចរាល់នេះជា version 2025ដោយសារនេះជាកម្មវិធីដែលទៅដែលដំឡើងថ្មីអញ្ចឹងខ្ញុំនឹងចូលទៅ setting ដើម្បីកំណត់នៅពេលដែលយើងចុចដៃឆ្វេងគឺដើរ chord ហើយនឹងខ្ញុំចុចបិទប៊ូតុងមួយនេះដើម្បីពេលដែលយើងទម្លាក់ chord ដៃឆ្វេងទៅឲ្យវាដើរ smooth បើសិនជាអ្នកនរគ្នាគិតថាវីដេអូនេះមានប្រយោជន៍សូមជួយ like និង subscribe ម្នាក់មួយផងនៅពេលនេះដែរសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ